សូមជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនទាំងអស់ថ្ងៃនេះដែរយើងមកមើលពីក្បួនទស្សន៍ទាយរបស់លោកគ្រូចិនសែដល់ល្បីឈ្មោះមួយរូបដែលកត់ទីឆុត 100% អំពីឆ្នាំកំណើតរបស់យើងហើយដូចនេះដើម្បីឲ្យការទស្សន៍ទាយនេះកាន់តែឆុត 100% សូមបងប្អូនកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនឬមួយក៏ក្រុមគ្រួសារណាដែលមានឆ្នាំទាំង5នេះកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅឲ្យពួកគេដល់លោកអ្នកចានឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់លុយកាក់ចូលផ្ទះសន្តិសុខធម៌ជារៀងរាល់ថ្ងៃជាពិសេសនោះគឺប្រាថ្នាអ្វីតែងតែបានសម្រេចជាជាពំខានសូមបងប្អូនចុចចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហោរាសាស្ត្រនិងជំនឿហោរាសាស្ត្រជាប្រចាំថ្ងៃផងដែរក្នុងឆ្នាំ2020ខាងមុខនេះឆ្នាំអំណាចទាំង5នឹងទទួលបានលាភសំណាងខាងទ្រព្យនិងខាងលុយកាក់ច្រើនសន្ធឹកសន្ធាប់ចា៎នៅក្នុងឆ្នាំ2020នេះផងដែរដោយឆ្នាំទាំង5ហ្នឹងគឺមានដូចជាឆ្នាំជូតឆ្នាំឆ្លូវឆ្នាំម្សាញ់ឆ្នាំវក់និងឆ្នាំកុលដែលជាឆ្នាំដែលនាំលាភសំណាងនៅក្នុងឆ្នាំ2020ខាងមុខនេះដែរតើលោកអ្នកធ្លាប់ដឹងថាឆ្នាំលោកអ្នកទាំង5ខាងក្រោមនេះស្ថិតនៅចំពោះអំណាចឆ្នាំទាំង5ឆ្នាំអំណាចគឺសំដៅដល់ឆ្នាំដែលមានរទ្ធិបារមីតាំងពីកំណើតលុះដល់ធំឡើងតែមានគេជួយជ្រោមជ្រែងនិងរកកិច្ចការងារដែលខ្លួនក្រោងនិងបំពេញទោះជាមានភាពលំបាកខ្លះខ្លះកាត់ឡើងប៉ុន្តែនៅតែអាចជោគជ័យរហូតផងដែរនៅថ្ងៃនេះដែរចាស់លោកគ្រូចិនសាបានលាតត្រដាងអំពីឆ្នាំទាំង5នេះថានឹងមានលាភសំណាងធំជាទីបំផុតចាហើយជាពិសេសនោះដើម្បីឲ្យការទស្សន៍ទាយនេះចាកាន់តែឆុតសូមបងប្អូនកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងនោះលោកអ្នកចាស់នឹងទទួលបានពរជ័យទទួលបានលាភសំណាងទោះជាចាស់លោកអ្នកចង់ក្រងក៏មិនអាចក្របបានដែរចាព្រោះថាឆ្នាំទាំង5នេះបានដល់ឆ្នាំដែលអាចនិយាយបានថាល្អឥតខ្ចោះទៅហើយហេតុនេះនេះចាដើម្បីឲ្យបងប្អូនកុំឲ្យរងចាំយូរគឺយើងចាប់ផ្ដើមចាត់ចូលនៅឆ្នាំជាដំបូងគេឆ្នាំជាដំបូងគេនោះគឺជាឆ្នាំជូតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំជូតទោះជាមនុស្សប្រុសឬក៏មនុស្សស្រីក៏បានខ្លះទៅជាចាស់អ្នកមានទ្រព្យហោហៀនិងមានបរិវារអមជុំវិញជាច្រើនផងដែរនៅចាស់ឆ្នាំ2020ខាងមុខនេះព្រោះគេជាមនុស្សដែលមានចាស់សេចក្តីព្យាយាមមិនដេកចាំសំណាងនិងមានគំនិតគិតគូរក្នុងភារកិច្ចការងារតែគេកំពុងធ្វើឬក៏ក្រងធ្វើបានយ៉ាងល្អឥតខ្ចោះជាទីបំផុតនៅក្នុងឆ្នាំ2020ខាងមុខនេះផងដែរលាភសំណាងដែលនឹងចាប់បណ្ដាលឲ្យគេខ្លាចទៅជាអ្នកមានទ្រព្យធាឡើងគឺចាប្រាក់ចំណេញចេញអំពីដីឃ្លីដែលជាចាអំណោយពីឪពុកម្ដាយឬក៏ពីជីដូនជីតាផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំជូតនេះ
ហើយដូចនេះចាស់កុំភ្លេចធ្វើការបូសួរខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនឬមួយក៏ក្រុមគ្រួសារណាចាស់ដែលមានអ្នកដឹកកើតនៅឆ្នាំជូតនេះកុំភ្លេចធ្វើការបូសួរខមមិនពាក្យសាធុសាធុចំនួន3ដងទៅឲ្យពួកគេលោកលោកអ្នកនឹងទទួលបានពរជ័យទទួលបានលាភសំណាងប្រាថ្នាអ្វីទាំងតែបានសម្រេចជាក់ជាពុំខានយើងមើលនៅឆ្នាំជាបន្តទៀតចាស់គឺជាឆ្នាំឆ្លូវសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំឆ្លូវបើជាមនុស្សស្រីនឹងទទួលបានលាភច្រើនចាស់ជាមនុស្សប្រុសដល់ទៅ 3% ពោលគឺនៅអំឡុងចាស់ឆ្នាំ2020នេះផងដែរគេនឹងទទួលបានចាស់សិទ្ធិផលចេញពីអំពីការខំប្រឹងប្រែងរបស់គេអាចជាការធ្វើការងាររាជការការងារឯកជនឬក៏ការងារផ្ទាល់ខ្លួនផងដែរគេគឺជាមនុស្សឆាប់បាក់ទឹកចិត្តបន្តិចពេលបរាជ័យផងដែរប៉ុន្តែទោះជាយ៉ាងណាគេនៅតែបន្តការតស៊ូទៅមុខជានិច្ចទោះជាគេយល់ថាគេនឹងចាស់មិនអាចចាស់សម្រេចគោលដៅដែលគេប្រាថ្នាក៏ដោយតែហេតុនេះហើយទើបទេវតាដែលតាមថែរក្សាកាយនិងដួងព្រលឹងរបស់គេមានការរីកចម្រើនយ៉ាងចាស់ជាពិសេសនោះគឺមានការចាស់រីករាយយ៉ាងខ្លាំងហើយនឹងព្រមផ្ដល់ឲ្យគេនៅចាស់រอក្តីបងប្រាថ្នាឬក៏កិច្ចការដែលគេប្រាថ្នាឲ្យបានជោគជ័យនោះប្រែទៅជាបានសម្រេចនៅចាស់ក្នុងឆ្នាំ2020ខាងមុខនេះផងដែរដោយខ្លួនគេក៏មិនអាចនឹកស្មានផងដែរសម្រាប់អ្នកដែលកើតចាស់នៅឆ្នាំឆ្លូវនេះផងដែរហើយដូចនេះចាស់កុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនឬមួយក៏ក្រុមគ្រួសារណាដែលមានអ្នកដែលកើតនៅឆ្នាំឆ្លូវកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុទៅឲ្យពួកគេលោកលោកអ្នកនឹងទទួលបានពរជ័យទទួលបានលាភសំណាងប្រាថ្នាអ្វីតែតែបានសម្រេចជាក់ជាពុំខានយ៉ាងមើលឆ្នាំជាបន្តទៀតនោះចាស់គឺជាឆ្នាំម្សាញ់សម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំម្សាញ់មិនថាជាចាស់មនុស្សប្រុសឬក៏ជាមនុស្សស្រីសុទ្ធតែទទួលបាននៅចាស់អំណោយពីទឹកដីភ្លើងខ្យល់ទាំងអស់ហើយនៅចាស់អំឡុងឆ្នាំ2020នេះផងដែរគេនឹងអាចក្លាយទៅជាសេដ្ឋីខាងផ្នែកសិប្បកម្មឬក៏ចាក់ខាងផ្នែកកសិកម្មផងដែរទោះជាបច្ចុប្បន្នគេកំពុងតែប្រព្រឹត្តនៅការងារឬក៏មុខរបរមិនពាក់ព័ន្ធនឹងរបរទាំងអស់នោះក៏ដោយអ្នកដែលកើតនៅឆ្នាំម្សាញ់នេះផងដែរគឺតំណាងឲ្យចាស់សត្វពស់គេនឹងចាំមានសំណាងជាងឆ្នាំដតីបន្តតែត្រង់ថាគេគឺមានសុខភាពល្អជាងហើយចំពោះការងារទោះគេខ្ជិលក៏នៅតែទទួលបានសំណាងលាភនិងចាស់សម្បត្តិលាភទាំងនោះផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំម្សាញ់នេះហើយដូចនេះចាស់កុំភ្លេចធ្វើការបួងសួងចំនួន3ដងជុំទៅលើឆ្នាំរបស់ខ្លួនហើយចាស់បើសិនក្រុមគ្រួសារណាដែលមានអ្នកកើតឆ្នាំម្សាញ់នោះកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងលោកលោកអ្នកនឹងទទួលបានពរជ័យទទួលបានលាភសំណាងប្រាថ្នាអ្វីតែងតែបានសម្រេចជាក់ជាពុំខានយើងមើលឆ្នាំជាបន្តទៀតចាស់គឺជាឆ្នាំវក
សម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំវកមានភាពនឿយហត់បន្តិចទោះជាផ្លូវកាយឬក៏ផ្លូវចិត្តដែរហេតុដូចនេះគេនឹងមានសង្ឃឹមក្នុងខ្លួនសូម្បីតែ 1% ថាគេនឹងអាចក្លាយទៅជាអ្នកមានឬក៏ជាសេដ្ឋីប៉ុន្តែដោយសារតែសេចក្តីព្យាយាមរបស់គេនោះហើយទើបជាវត្ថុស័ក្តិសិទ្ធិនិងទេវតាដែលតាមថែរក្សាដួងជីតារបស់គេមិនអងអាចជូនពរដល់គេគ្រប់ពេលវេលាឲ្យបានសម្រេចនៅបំណងប្រាថ្នារបស់គេក្នុងពេលឆាប់ឆាប់នេះផងដែរហើយដូចនេះហើយគេប្រកាសជាខ្លាយចាស់ជាឆ្នាំមួយក្នុងចំណងឆ្នាំអំណាចទាំង5តែនឹងត្រូវបានចាស់លៀបសំណាងធំចាស់នៅក្នុងឆ្នាំ2020ខាងមុខនេះផងដែរបន្តទៅមកសឹងតែអស់មួយជីវិតប្រសិនបើជាអ្នកខ្លាជាប្តីឬក៏ប្រពន្ធរបស់ឆ្នាំណាមួយនោះឆ្នាំនោះនឹងមានសំណាងតាមអ្នកដែលជាជាពំខានសម្រាប់អ្នកដែលកើតចាស់នៅឆ្នាំពួកនេះផងដែរហើយដូចនេះអ្នកដែលកើតនៅឆ្នាំវកចំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងឬមួយក៏ក្រុមគ្រួសារណាដែលមានអ្នកដែលកើតនៅឆ្នាំវកកំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុទៅឲ្យពួកគេនោះក្រុមគ្រួសារនោះនឹងទទួលបានពរជ័យទទួលបានលាភសំណាងប្រាថ្នាអ្វីតែងតែបានសម្រេចជាជាពំខានជាងមើលឆ្នាំអំណាចមួយទៀតដែលជាឆ្នាំចុងក្រោយនោះគឺជាឆ្នាំកុលសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំកុលបើជាមនុស្សស្រីនឹងទទួលបានចាស់លៀបលុយកាក់ច្រើនជាមនុស្សប្រុសដល់ទៅ 5% គឺពលក្នុងអំឡុងចាស់ឆ្នាំ2020នេះមិនថាដល់ឆ្នាំឬក៏ចុងឆ្នាំទេនឹងទទួលបានចាស់លៀបសំណាងខាងលុយកាក់ដែលចាស់បានមកពីការខំប្រឹងប្រែងរបស់គេអាចជាការធ្វើការរិះការឬក៏ការងារឯកជនឬក៏ការងារផ្ទាល់ខ្លួនគេគឺជាមនុស្សម្នាក់ចាស់ដែលឆាប់បាក់ទឹកចិត្តពេលបរាជ័យប៉ុន្តែទោះជាយ៉ាងណាគេនៅតែបន្តតស៊ូទៅមុខជានិច្ចទោះជាគេយល់ថាគេនឹងចាំមិនអាចសម្រេចគោលដៅដែលគេប្រាថ្នាក៏ដោយហេតុដូចនេះហើយទើបជាទេវតាដែលតាមថែរក្សាដួងព្រលឹងរបស់គេមានការរីករាយយ៉ាងខ្លាំងនឹងផ្ដល់នៅចាសេចក្តីប្រាថ្នាដែលគេប៉ងប្រាថ្នាឬមួយក៏ចាកិច្ចការដែលគេប្រាថ្នាឲ្យបានជោគជ័យប្រែទៅជាសម្រេចនៅចាក្នុងអំឡុងឆ្នាំ2020នេះផងដែរមិនថាចាដើមឆ្នាំឬចុងឆ្នាំនឹងទទួលបានជោគជ័យដែលធ្វើឲ្យខ្លួនគេនឹងនឹកស្មានមិនដល់ផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំកុលនេះហើយដូចនេះចាស់កុំភ្លេចធ្វើការបួងសួងចំនួន3ដងចាស់ទៅលើឆ្នាំរបស់ខ្លួនឬមួយក៏ក្រុមគ្រួសារណាដែលមានអ្នកដែលកើតនៅឆ្នាំកុលនេះចាស់កុំភ្លេចធ្វើការបួងសួងការខមមិនទៀតសាធុសាធុចំនួន3ដងលោកលោកអ្នកនឹងទទួលបានពរជ័យទទួលបានលាភសំណាងប្រាថ្នាអ្វីតែងតែបានសម្រេចជាជាពំខានចាចំពោះឆ្នាំអំណាចទាំង5ហ្នឹងគឺបានបញ្ចប់ត្រឹមនេះហើយដូចនេះហើយចាកុំភ្លេចធ្វើតាមការណែនាំរបស់លោកគ្រូចិនសែគឺធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងចាទៅលើឆ្នាំរបស់ខ្លួនលោកលោកអ្នកនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់ទទួលបានលុយកាក់
មានប្រាក់ចូលផ្ទះសន្ធឹកសន្ធាប់ជារៀងរាល់ថ្ងៃជាពិសេសនោះគឺប្រាថ្នាអ្វីតែតែបានសម្រេចជាក់ជាពុំខានហេតុនេះហើយចាយើងខ្ញុំសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតារក្សាភពផែនដីទេវតាទ្របព្រះអង្គមាលោកយាយដូនពេញជួយតាមថែរក្សាលោកអ្នកឲ្យជួបតែសេចក្តីសុខសប្បាយចម្រុងចម្រើនទទួលបានហេងហេងមានលាភមានជ័យជារៀងរហូតផងដែរក្នុងអំឡុងឆ្នាំ2020ផងដែរសូមបងប្អូនជួយចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហរសាស្ត្រជំនឿហរសាស្ត្រសុខភាពនិងសម្រស់ជាប្រចាំថ្ងៃផងដែរពេលនេះឆានែលកាយីរបស់យើងខ្ញុំសូមអរគុណសូមជម្រាបលា